chim cha. Chim bat som chipul rot tung soi nung som tuka mpil new doll bong pon prostrate ting off dal min tu niti chin nick nom the cone in muni mui bat. Adesa yung okni pitchan, the kim min pull missing cheat piece, jit mekang pong, jit kmai pong, the chin, some mpil new young shanta chipu, knung nim porot mekang, some mpil new the porot mekang tung off. មេតាអត់ធ្មត់បាទបងប្អូនដឹងថានៅកាប៊ីតាល់ហ៊ីលសព្វថ្ងៃកំពុងធ្វើអីហើយបាទដូចជាវាកំពុងតែចាក់រុកគ្នាទៅវិញទៅមកបំបីបំបាក់គ្នានៅក្នុងនគរហ្នឹងបាទដូចជាសូមឲ្យមានការអត់ធ្មត់តិចតោះរហូតដល់ការផ្ទៀងអំណាចពីប្រធានាធិបតីមុនទៅដល់ប្រធានាធិបតីជាប់ឆ្នោតទៅខ្ញុំជឿខ្ញុំលឺដល់ខ្ញុំគ្រប់ដៃនេះថាការបោះឆ្នោតនេះវាមានការមិនប្រក្រតីដោយអន្លឺដោយអន្លឺដែរ ក៏ប៉ុន្តែយើងនៅមានពីបុលឆ្នាំទៀតបុលឆ្នាំទៀតដើម្បីនឹងធ្វើការកែប្រែរបស់បងប្អូនណាដូច្នេះសូមមេត្តាអត់ធ្មត់ឲ្យកាអធិដ្ឋានឲ្យថារដ្ឋអាមេរិកនេះផងបងប្អូនជាពលរដ្ឋមីកាំងទាំងអស់ណាសូមជួយមេត្តាធ្វើអធិដ្ឋានផងគុំភ្លេចផ្លឹងរបស់បងប្អូនណាខ្ញុំមួយទីខ្ញុំក៏ជាពលរដ្ឋខ្មែរដែរបាទក្នុងនេះពលរដ្ឋខ្មែរខ្ញុំសូមអំពាវនាវដល់អ្នកនយោបាយទាំងអស់មេត្តាអត់ធ្មត់ឈប់មានគណិតយ
ែនហើយហើយអធិគីទាំងសងខាងក៏សុទ្ធតែមានចំណុចខ្សោយនិងចំណុចខ្លាំងរៀងខ្លួនចូលខិតខំរកមជ្ឈបាយណាសម្របសម្រួលចំណុចខ្លាំងហ្នឹងដាក់ឲ្យចូលគ្នាទៅដើម្បីសាងប្រទេសរបស់យើងប្រសើរជាងស៊ីសັດហត់ឈាមគ្នាដោយសពថ្ងៃនេះហើយមើលនគរអ៊ីស្រាអែលលោកអ្នកបងប្អូនព្រះយេស៊ូវមានបន្ទូលថាដល់កូនម៉ាថាយ12:5ថានគរណាដែលបែកបាក់ទាស់ទែងគ្នាឯងនោះនឹងត្រូវវិនាសទៅហើយបើសិនជាយើងជាទៅទាស់ទែងគ្នាបាក់ហើយទៅបីអាមេរិកក៏ដោយទៅបីខ្មែរក៏ដោយទៅដីណាក៏ដោយបាក់បែកគឺទៅបានហើយអត់តកើតទេដូច្នេះសូមពៀវនាងនៅបងប្អូនអរគ្នាណាសូមមេត្តាអាណិតអសូរដល់ពលរដ្ឋអរគ្នាផងបាទនេះគឺការមួយបាទហើយដែលមើលនគរអ៊ីស្រាអែលចុះទីហោស្រាប់នគរនេះមានការរីកចម្រើនឡើងជាមហានគរក៏ប៉ុន្តែត្រូវរលាយចុះទៅវិញដោយសារអីពលរដ្ឋបែកបាក់សាមគ្គីគ្នាហើយព្រះបន្ទូលនិយាយយ៉ាងពិតណាស់នៅកូពីយោគចំពោះ12:23ព្រះទ្រង់ធ្វើនគរមួយងើបឡើងក៏ធ្វើឲ្យរលាយទៅវិញសូមចាំខ្លះនេះព្រះទ្រង់ធ្វើនគរមួយងើបឡើងក៏រលាយទៅវិញរាជនានាលើលោកនេះនេះជារាជកាលដល់សាសអ៊ីស្រាអែលចុះរាជនានាលើលោកវិញបើមានការបាក់បែកសាមគ្គីរវាងពលរដ្ឋនិងពលរដ្ឋតើមានវាសនាដូចអ៊ីស្រាអែលដែរឬទេដូចជាសូមនិយាយអំពីរាជនគរនានាវិញបាទសូមជួយអ្នកស្គាល់ជួយអានអេសគីលជំពូក19ខ4ខ9ខ4ខ8ដល់9និងខ12បាទសូមជួយបាទនេះជាព្រះបន្ទូលសម្រាប់នគរនានាខុសពីអ៊ីស្រាអែលបាទសូមជួយបាទចាខ្ញុំសូមអានអេសគីល9:4អស់ទាំងសាសបានឮនិយាយពីវារួចគេចាប់វាបានក្នុងរណ្ដៅរបស់គេក៏ឆ្លោះដឹកនាំទៅឯស្រុកអេស៊ីប8គ្រានោះអស់ទាំងសាសក៏លើគ្នាទាស់នឹងវាពីស្រុកជុំវិញគ្រប់ទិសគេត្រដាងមើលលើវាពីលើវាដោយវាជាប់ក្នុងរណ្ដៅរបស់គេទៅគេខ្លោះច្រមុះវាដាក់ក្នុងទ្រុងដឹកនាំទៅថ្វាយស្ដេចបាប៊ីឡូនគេនាំវាចូលទៅស្រុកទៅក្នុងទីងំមួនដើម្បីមិនឲ្យឮសូរសំឡេងវានៅលើភ្នំស្រុកអ៊ីស្រាអែលទៀតឡើយខ12លោកគ្រូតែវាត្រូវដករំលើងដោយសេចក្តីខូខើហើយត្រូវបោះចោលដល់ដីរួចខ្យល់ពីទិសខាងកើតក៏ធ្វើឲ្យផលស្វិតក្រៀមទៅមេឃក៏មមមមេឃដ៏មមរបស់វាត្រូវបាក់ហើយក្រៀមស្ងួតទៅឯភ្លើងក៏ឆេះអស់រលីងបាទអរគុណគាត់បាទនេះជាមហាអំណាចផ្សេងផ្សេងដែលតាក់ទងជាមួយនឹងប្រទេសអ៊ីស្រាអែលបាទដូច្នេះប៉ុន្តែសូមចាំកន្លែងនេះថាប្រទេសទាំងនេះក៏ទៅរងគ្រោះដូចតែគ្នានឹងដែរណាបើសិនជាពលរដ្ឋក្នុងនគរនឹងប្រទេសក្នុងនោះវាមិនត្រូវរើគ្នាទេបាទក្នុងមេរៀននេះយើងសិក្សាតែមហាអំណាចណាដែលតាក់ទងរឿងរ៉ាវក្នុងព្រះគម្ពីរហើយនឹងសាសអ៊ីស្រាអែលប៉ុណ្ណោះទេជាណៃកាលបរិច្ឆេទពិតប្រកបនៃរាជនីមួយនីមួយក៏មានពីប្រដំប្រសងមិនចំដូចធ្វើការសិក្សាប្រវត្តិសាស្ត្រចំទូនោះដែរបើការសិក្សាយុគនេះគឺធ្វើឡើងសម្រាប់ជាឯកសារយោងដល់ការសិក្សាព្រះគម្ពីរពោលគឺមិនមែនសិក្សាប្រវត្តិសាស្ត្រចំនោះទេបាទច
ចំពោះច្បាប់របស់ព្រះជាម្ចាស់ស្ដីពីនគរនានាលើលោកព្រះអង្គទ្រង់មានបន្ទូលចេញពីព្រះអង្គទ្រង់ផ្ទាល់ថានៅក្នុងគម្ពីរយោបចំពោះ12ខ23ទ្រង់ចម្រើនសះទាំងប្រមាណហើយក៏បំផ្លាញមកវិញទ្រង់ពង្រីកឲ្យគេធំឡើងរួចដឹកនាំគេទៅជាឆ្លើយនេះបើតាមលោកហាម៉ុងលោកបកប្រែហើយខ្ញុំក៏ឆ្លៀតពេលហ្នឹងបើទៅមើលនៅក្នុងភាសាហេប្រឺភាសាដើមដែរគេនិយាយថាម៉េចតែមានខុសគ្នាតែតិចទេគឺមានការខុសគ្នាខ្លះជាមួយលោកហាម៉ុងដែលលោកបកស្រាយក្នុងភាសាប្រឺជាភាសាដើមគេនិយាយថា must give luck give luck go with him away up be then so they are luck go with him way yan ham ភាសាហេប្រឺគេនិយាយអញ្ចឹងថាព្រះទ្រង់ធ្វើនគរនានាងើបឡើងហើយក៏រលាយទៅវិញទ្រង់ធ្វើនគរនានារីកដុះដាលឡើងហើយក៏គ្រប់គ្រងផងដូចជាសម័យឡើយនេះតានេះដែលបើតាមភាសាហេប្រឺដែលខ្ញុំសង្កេតមើលទៅឃើញមានការខុសគ្នាបន្តិចអំពីការបកស្រាយនោះក៏ប៉ុន្តែ like ដែលវាមានការធំដុំគ្រាន់និយាយថាព្រះម្ចាស់នគរមួយមួយដែលលូតលាស់ឡើងនេះមិនមែនលូតលាស់ឯងដោយសារមនុស្សដោយសារអីទេព្រះជាម្ចាស់ទ្រង់ឲ្យលូតលាស់ទៅក៏ប៉ុន្តែបងចង់ឲ្យលីវិញលីបានដូចគ្នាគឺស្ដេចនៅលើព្រះអង្គជាអ្នកសម្រេចបាទដូចជាសម្មើមហាអំណាចមហាអំណាចដែលគ្រប់គ្រងប្រទេសអ៊ីស្រាអែលវិញមើលបាទទៅលើនិយាយពីមហាអំណាចរបស់អេស៊ីបបាទមហាអំណាចអេស៊ីបនឹងងើបឡើងនៅឆ្នាំ3100មុនគ្រិស្តសករាជហើយត្រូវលីទៅវិញនៅឆ្នាំ332នៅមុនគ្រិស្តសករាជដែរគឺក្នុងរាជមហារាជអាឡិចសាន់ដឺជាមេតបរបស់សាក្រិចទម្លាក់ព្រះរាជវង្សផារ៉ោនចេញពីបល្ល័ង្កហើយរាជនេះបាទរាជអេស៊ីបនឹងមានថេរវេលាអស់2768ឆ្នាំបាទមហានគរនឹងនៅបានយូរណាស់បាទបាទថាហើយនៅក្នុងសុំវិលីជួយអានអេសគីល17 78និង17ស្ដីអំពីរឿងដែលប្រទេសអេស៊ីបនឹងបាទអេសគីលវិលីខ្ញុំនឹងអានអេសគីល17ខ7ទៅ8អូខេមានសត្វអេនទ្រីធំមួយទៀតមានស្លាបច្រើនហើយចំអេងស្លាបយ៉ាងធំរីឯដើមតំពាំងបាជូនោះក៏បានបត់ឫសពីដីដែលដាំនោះទៅខាងវាវិញហើយបោះមែកចេញទៅខាងវាដែរដើម្បីឲ្យវាបានស្រោចទឹកដើមនោះបានដាំក្នុងដីល្អនៅក្បែរទឹកធំដើម្បីឲ្យបានបែកខ្នែងហើយកើតផលផ្លែប្រយោជន៍ឲ្យបានជាដើមទំពាំងបៃជូជូយ៉ាងល្អ17 ហើយផារ៉ុននៅពោតដល់ខ្លាំងពូកែនឹងមិនមកជួយដល់មានគ្នាសន្តិគមន៍របស់ទ្រង់ការដែលគេជីកស្នាមខ្លួននឹងធ្វើប៉មបុកទម្លាយកំផៃឡើងដែលមានកាត់ជីវិតជាច្រើនចេញនោះដែរបាទសម្រាប់កន្លែងនេះដែលអូប្រទេសអ៊ីស្រាអែលប្រទេសដែលអេស៊ីបចូលរួមជាមួយការតពាក់ព័ន្ធជាមួយនឹងប្រទេសអ៊ីស្រាអែលបាទហើយអំណាចមួយនេះមានកិរិយារមិលគុណខ្លាំងចំពោះអ៊ីស្រាអែលអត់ចេះដឹកគុណគេវិញទេនេះបើតាមគម្ពីរនេះកំណាំងចំពោះ1ខ8ដល់ខ14ហ្នឹងលោកយូសែបនឹងបានទៅជួយប្រទេសអេស៊ីបនឹងខ្លាំងណាស់ជួយដល់ពីរឿងដែលគេអត់បាយអត់ទឹកនោះបានដែលលោកយូសែបនឹងទៅជួយនឹងហើយបើក្រោយមកទៀតដល់ស្ដេចថ្មីឡើងមកទៀតបែរជាចាប់យកគ្រូសាយូសែបនឹងទៅធ្វើជាទាសករដូចជារឿងឲ្យសង់ពីរ៉ាមីតទៅវិញបាទហើយមហាអំណាចនេះក៏កកកកាយនយោបាយផ្ទៃក្នុងរបស់អ៊ីស្រាអែលដែរបាទសូមជួយប៊ុននីជួយអានគម្ពីរកិច្ចការដែលរបស់ស័ក្តិសិទ្ធិទី2ចំពោះ36ខ1ដល់ខ4បាទសូមជួយបាទតើកូកកាយយ៉ាងម៉េចខ្លះពួកនឹងជាមួយនឹងអ៊ីស្រាអែលតាក់ទងជាមួយនឹងអេសគីល19ដែលយើងអានបាទមិញបាទសូមជឿចាខ្ញុំសូមអានរបាំងខ្សត្រទី2ខ1ដល់ខ4ចំពុក36បាទពួកស្រុកអ៊ីស្រាអែលក៏លើកយូអាហាសជាព្រះរាជបុត្រាយូសៀសតាំងឡើងជាស្ដេចជំនួសព្រះបិតានៅក្រុងយេរូសាឡិមខ2កាលយូអាហាសបានចាប់តាំងសោយរាជឡើងនោះទ្រង់មានព្រះជន្ម23ឆ្នាំហើយក៏សោយរាជនៅក្រុងយេរូសាឡិមបាន3ខែខ3រួចនេកោជាស្ដេចអេស៊ីបក៏ទម្លាក់ទ្រង់ចុះពីរាជនៅក្រុងយេរូសាឡិមហើយពិន័យលក់ស្រុកនោះ
ឲ្យបង់ប្រាក់100ហាបនិងមាស1ហាបខ4ហើយស្ដេចអេស៊ីបទ្រង់លើកអេលីគីមជាចេសាចេសចេសចេសថារួចយូហាសឡើងជាស្ដេចលើពួកយូដានិងពួកក្រុងយេរូសាឡិមក៏ផ្លាស់ព្រះនាមទ្រង់ទៅជាយេហូយ៉ាគីមវិញរួចនេកោទ្រង់នាំយកយូអាហាសជាកនិថាទៅឯស្រុកអេស៊ីបវិញទៅអរគុណព្រះអង្គអរគុណព្រះអង្គឃើញដល់បដូរស្ដេចអេស៊ីបនឹងមកបដូរស្ដេចអ៊ីស្រាអែលស្រាចិត្តបាទហើយយ៉ាងទៀតក៏ទីលុយលុកលុយទីសុសាកនឹងពីប្រទេសអ៊ីស្រាអែលដែរទោះបីស្ដេចសំបើដល់ប្រទេសអេស៊ីបដែលមានអំណាចបាទទោះបីមានអំណាចមានសេដ្ឋកិច្ចយោធាយ៉ាងម្ដេចបែបនេះក៏ដោយក៏មហាអំណាចមួយនេះនៅតែរលាយអំណាចបាត់ខ្លួនសមល់ចេញពីលោកយើងនេះទៅសព្វថ្ងៃប្រទេសនេះជាគ្រាន់តែប្រទេសតូចមួយអត់មានគេឈ្មោះអ្វីឲ្យគួរបានមើលទៅធំដុំនោះទេបាទដូចជាវាលីលុតទៅវិញបាទហើយអត់មានទេបាទហើយអត់ឡើងមកវិញដែរឥឡូវបន្តរីកមួយទៀតឈ្មោះរីកបាប៊ីឡូនបាទមហាអំណាចបាប៊ីឡូននឹងងើបឡើងនៅឆ្នាំ1895មុនគ្រិស្តសករាជហើយរលាយទៅវិញនៅឆ្នាំ539មុនគ្រិស្តសករាជហើយរាជរបស់បាប៊ីឡូននឹងមានរយៈពេល1356ឆ្នាំបាទបើសិនបងប្អូនមើលនៅក្នុងខ8និងខ9នៃគ្រានោះសាសពីសាសក៏លើកគ្នាឡើងទាស់នៅវាពីស្រុកជុំវិញគ្រប់ទិសក៏តដានលៀកមកពីលើវាចាប់ក្នុងជាប់នឹងដៅរបស់គេគេខ្លោះចំោះវាដាក់ទៅក្នុងទ្រុងដឹកនាំទៅថ្វាយស្ដេចបាប៊ីឡូនក៏នាំវាចូលក្នុងទីក្រុងមមួនដើម្បីនឹងមិនឲ្យឮសូរសំឡេងនៅលើភ្នំស្រុកអ៊ីស្រាអែលទៀតបាទក្រុមរាជមហាអំណាចរបស់សកលលោកមួយនេះសាអ៊ីស្រាអែលបានក្លាយជាទាសករនៅប្រទេសនោះអស់70ឆ្នាំហើយមហាអំណាចនេះក៏បានធ្វើការជាច្រើនដែរការល្អផងការអាក្រក់ផងហើយខ្លះយកសាសដេញស្ដេចអ៊ីស្រាអែលទៅកាត់ទោសខ្លះទៀតក៏យកស្ដេចនេះទៅតម្លើងស្មានស្ដេចក្រាញ់ណាមួយហើយក្នុងរាជនេះក៏មាននារីម្នាក់សាសអ៊ីស្រាអែលបានទៅតម្លើងទៅដល់ទៅជាមហាសត្រីក្នុងនគរទាំងមូលដែរគឺនាងអីនាងអេសទើរវិញណាប្រមហាសត្រីអេសទើរនឹងបាទហើយសូមមកជានាងជួយអានពងសាវតាខ្សែទី2ជំពូក25ខ5ដល់ខ7ទៅតើអ៊ីស្រាអែលទៅនគរបាប៊ីឡូននេះធ្វើយ៉ាងម៉េចខ្លះចំពោះប្រទេសអ៊ីស្រាអែលបាទសូមជឿចំពូក25ខ5ខ5ដល់ខ7ចាហើយពួកទ័ពខាល់ដេដេញតាមស្ដេចតន់នៅត្រង់វាលក្រុងយេរីខូហើយពួកពលបងរបស់ទ្រង់ទាំងប្រមាណក៏បែកខ្ញែកពីទ្រង់អស់រលីងគេចាប់ស្ដេចនាំឡើងទៅឯស្ដេចបាប៊ីឡូននៅត្រង់រីបាឡារួចគេកាត់ទោសទ្រង់ក៏សម្លាប់ពួកបុត្រារបស់សេដេគៀនៅចំពោះទ្រង់រួចចាក់បង្ខូចព្រះនេត្រទ្រង់ហើយដាក់ច្រវាក់លង្ហិននិងនាំទ្រង់ទៅឯក្រុងបាប៊ីឡូនទៅបាទអរគុណព្រះអង្គកាមួយដែលពួកបាប៊ីឡូនធ្វើដោយអ៊ីស្រាអែលបាទហើយធ្វើនៅពេល70ឆ្នាំបាទយកទៅនៅប្រទេសគេបាទមិនដឹងដឹកទៅស្ដេចទេពលរដ្ឋទាំងអស់គេចាប់ចលាសទៅទាំងអស់ដែរបាទនៅណាគេចខ្លួនរួចក៏គេចទៅគេចមិនរួចជាប់មងយកទៅទាំងអស់ហ្នឹងបាទក៏ប៉ុន្តែមានការល្អមួយដែរបាទក្នុងអំណាចសកលលោកមួយនេះសាអ៊ីស្រាអែលបានត្រឡប់មកសាងព្រះវិហារក្រុងយេរូសាឡិមវិញក៏សាងនគរឡើងវិញដែរសូមច័ន្ទជួយអានអេសារ៉ាជំពូក1ខ1ដល់ខ4ស្ដីអំពីការល្អដែលស្ដេចនេះបានធ្វើនៅដល់ប្រទេសអ៊ីស្រាអែលបាទសូមជឿតាម1:1-4នៅឆ្នាំទី1ក្នុងរាជសេរុសជាស្ដេចពើស៊ីនោះព្រះយេហូវ៉ាទ្រង់បណ្ដាលព្រះហឫទ័យសេរុសជាស្ដេចពើស៊ីឲ្យទ្រង់បានចេញព្រះរាជអង្ការផ្សាយទៅគ្រប់ក្នុងនគរទ្រង់ដើម្បីឲ្យបានសម្រេចតាមសេចក្តីដែលព្រះយេហូវ៉ាបានមានបន្ទូលដោយសារមាត់ហោរាយេរេមៀក៏បានកត់សេចក្តីនោះទុកថាសេរុសជាស្ដេចពើស៊ីទ្រង់មានបន្ទូលដូច្នេះព្រះយេហូវ៉ាជាព្រះនៃស្ថានសួគ៌ទ្រង់បានប្រទានអស់ទាំងនគរនៅផែនដីមកយើងហើយក៏បានបង្គាប់ឲ្យយើងស្អាងព្រះវិហារថ្វាយទ្រង់នៅក្រុងយេរូសាឡិមក្នុងស្រុកយូដាដូច្នេះនៅក្នុងបណ្ដាជនទាំងឡាយបើមានអណាចារបស់ផងទ្រង់នោះសូមឲ្យព្រះនៃអ្នកនោះបានគង់ជាមួយហើយឲ្យអ្នកនោះឡើងទៅជាទៅឯក្រុងយេរូសាឡិមដែលនៅស្រុកយូដាដើម្បីនឹងស្អាងព្រះវិហារនៃព្រះយេហូវ៉ាជាព្រះនៃសាសអ៊ីស្រាអែលចុះគឺជាព្រះដែលគង់នៅក្រុងយេរូសាឡិមនោះហើយអស់អ្នកដែលសល់នៅពីសាសនោះ
សានេះទោះបើនៅកន្លែងណាក៏ដោយនោះត្រូវឲ្យពួកមនុស្សនៅទីនោះជួយដល់គេជាប្រាក់ជាមាសជារបស់មានតម្លៃព្រមទាំងសត្វក្រៅពីដងវាយស្ម័គ្រពីចិត្តដែលសម្រាប់ព្រះវិហារនៃព្រះដែលនៅក្រុងយេរូសាឡិមផងបាទអរគុណច្រើនបងប្រានលោកនេះបានធ្វើល្អផងធ្វើអាក្រក់ចំពោះពួកអ៊ីស្រាអែលផងប៉ុន្តែទោះមានអំណាចយ៉ាងនោះក៏ដោយដល់ពេលវេលាវាត្រូវលាទៅលុតទៅវិញដែរបាទដល់នៅសល់តែមហាអំណាចមួយពីរទៀតដូចចក្រភពរ៉ូមជាដើមដែលចក្រភពរ៉ូមហ្នឹងគឺអមឡើងគ្រងងើបឡើងក្នុងឆ្នាំ27មុនគ្រិស្តសករាជហើយក៏រលាយទៅវិញក្នុងឆ្នាំ476នៃគ្រិស្តសករាជគឺ503ឆ្នាំគឺក្នុងរាជស្ដេចនេះហើយដែលរាជសាលនៃមហារាជចក្រភពរ៉ូមនេះឯងដែលគេចាប់ព្រះយេស៊ូវទៅធ្វើគុតនៅលើឈើឆ្កាងបាទហើយមិនតែប៉ុណ្ណោះនៅក្នុងរាជដដែលនេះឯងគឺរាជរបស់ព្រះអង្គម្ចាស់ព្រះយេស៊ូវបានលីរាជដុះដាលឡើងខ្លាំងដែរដូចជាសម្ពើឡើងហ្នឹងណាបាទដែលសាសនាគ្រីស្ទហ្នឹងបានលូតលាស់ខ្លាំងឡើងនៅក្រមចក្រភពរ៉ូមនោះដែរក៏ប៉ុន្តែចក្រភពរ៉ូមទៅដែរនឹងឯងដែលធ្វើទុកព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដូច្នេះរាជមួយទៀតដែលធ្វើការនោះបាទរាជនានាក្នុងលោកមានដូចជារាជជាច្រើនទៀតដូចជាក្នុងនៅអឺរ៉ុបជាដើមមានពួកបារាំងរាជបារាំងរាជអង់គ្លេសរាជអីហ្នឹងគឺចិត្តមានមានទៅដែរប៉ុន្តែមកទល់ឥឡូវនេះក៏វាអលុំលាយអស់ទៅវិញទៅហើយដែរគាត់បានជាមមមតមកទៀតនៅបងប្អូនខ្ញុំសង្ខេបសង្ខេបប៉ុណ្ណោះទៅចោលបាទឥឡូវនេះសូមមើលរាជមួយទៀតនៅចុងក្រោយផងជារាជអស់កាលបាទអេពេកសូមជួយអានអេសេគីលជំពូក19ខ13ដល់14បាទខ្លែងនេះបាទដែលជា the cream of the crop មានន័យថាជាដែលគ្រាប់មើលមកខ្លែងនេះបាទសូមពិចារណាទាំងអស់គ្នាជាមួយគ្នាបាទអេសេគីលជំពូក19ខ13ដល់14បាទជួយបាទខ្ញុំសូមអានជូននៅអេសេគីលជំពូក19ខ13ដល់ខ14ឥឡូវនេះវាត្រូវដាំនៅទីហោឋានវិញគឺក្នុងទីហួតហែងហើយសោះងួតមានភ្លៀងចេញមានភ្លើងចេញពីដំបងមួយដែលធ្វើពីផ្នែកវានៅតើបញ្ចុះផលវាសុំតើបាទសុំតើបងព្រោះផលវាបញ្ចេះផលវាមានផ្នែកណាមួយសម្រាប់ធ្វើដំបងរាជពួកអ្នកគ្រប់គ្រងទៀតសោះនេះជាបទជំនួញហើយនឹងបានទុកជាពាក្យទួញតទៅបាទអរគុណបងបាទលោកសូមមើលរីថេនេះបាទនៅតបដើមខទាំងពីរនេះជាការពូលបញ្ចប់នៅបទទំនាយដសែនសោកសៅរបស់នគរអ៊ីស្រាអែលក្នុងជំពូក19នេះឯងបាទហើយបទទំនៀនត្រូវកើតឡើងនៅក្នុងរវាងឆ្នាំ7ឆ្នាំខាងមុខគឺឆ្នាំ586មានន័យថាពេលដែលអេសេគីលលោកទាយនេះគឺនៅឆ្នាំ593ហើយ7ឆ្នាំទៅមុខទៀតកើតហើយកើតការវិនិច្ឆ័យនោះហើយបាទហើយដូច្នេះដូច្នេះបទទំនៀននេះត្រូវកើតឡើងបាទក្នុងរយៈពេល7ឆ្នាំខាងមុខពលគឺប្រជាក្រុងបាប៊ីឡូននោះបានលើកតបមកវិញកំទេចផងទលីតំណងដើម្បីឲ្យចាប់ចលាស់ពលរដ្ឋទៅនគររបស់ខ្លួនទៅប៉ុន្តែនគរនេះមិនរលីរហូតទេសំចាំខ្លះនេះអ៊ីស្រាអែលមិនរលីរហូតទេ70ឆ្នាំក្រោយមកទៀតក្នុងរាជព្រះបាទស៊ីរុបបញ្ចៅក្រុងពើស៊ីខ្សាត់អង្គនេះបានចេញពីរាជអង្ការបង្កប់ឲ្យសាយស្អែលត្រឡប់មកស្រុកកំណើតរបស់ខ្លួនវិញដើម្បីនឹងសាងទីក្រុងយេរូសាឡិមផងសាងនគររបស់ខ្លួនផងហើយនគរអ៊ីស្រាអែលមិនបានឡើងទៅជារាជអេធំដុំទេបិទនៅក្នុងព្រះពីនេះបានសម្ដែងថាឲ្យវាគ្មានខ្នៃណាមមសម្រាប់ធ្វើដំបងរាជគ្រប់គ្រងទៀតសោះមានន័យថាគាត់មានទៀតទេអស់ហើយបើនិយាយពីស្ដេចផែនដីនេះអស់មានហើយការកសាងនគរឡើងវិញគ្រាន់តែជាការបន្តឲ្យមានប្រទីបភ្លឺចង្កៀងមួយឆេះជនិតរងចាំដល់រាជមួយទៀតដែលជារាជអស់កាលជនិតមកដល់បាទតើរាជថតិអស់កាលជនិតជារាជរបស់ណារាជថតិអស់កាលជនិតគ្មានរាជណាក្រៅពីរាជអបចាស់ព្រះយេស៊ូវទេអាមែនសូមក្រេខ13 14ដើម្បីឥឡូវនេះវាត្រូវដាំនៅទីរហោឋានវិញគឺនៅទីស្ងួតហែងហើយសោះស្ងួតមានភ្លើងចេញពីដំបងមួយដែលធ្វើខ្នែងឲ្យវាបញ្ចេះវាផលវាទៅត្រូវដាំនៅទីរហូហួតហើយហើយសោះស្ងួតព្រះយេស៊ូវត្រូវគេបញ្ជូនមកក្នុងប្រសូតក្នុងពិភពលោកដែលមានសន្តានដូចទីរហោឋានហួតហើយស្ងួតនេះឯងឯដំបងគឺដំបងរាជរបស់អង្គណាមួយពើគឺរាជរបស់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទខ្នែងគឺពន្លកចេញពីគល់សម្ព័ន្ធណាមួយពលគឺចេញពីគល់សម្ព័ន្ធយូដាដែលលោកត្រូវជាអាយកោរបស់ព្រះបាទដាវីតខតដែលនេះបាននិយាយអំពីតំណាងស្ដីពីព្រះម្ចាស់ព្រះយេស៊ូវដែលមានពន្លកប្រសូតចេញពីព្រះជាវងសានុវងរបស់ព្រះបាទដាវីតហើយព្រះបាទដាវីតស្ថិតនៅក្នុងតកូលលោកយូដាហើយលោកយូដាជាកូនប្រុសម្នាក់ក្នុង12របស់លោកយ៉ាកុប
ហើយយើងមានព្រះបន្ទូលខ្លះៗយកមកអះអាងដែរដើម្បីកុំឲ្យខ្ញុំនិយាយចិត្តថាគ្មានការអានផលលោកគ្រូចិត្តហ៊ានពូលដែរបាទសូមបង្គំជួយអានលោកកបាត់ចំពុក49ខ9បង្ហាក់ជួយអានខ្ជុនកិនី23 24ហើយសិនជួយអានវិវរណៈ55អានបន្តគ្នាតែម្ដងមកដើម្បីយើងបានឃើញសាច់រឿងនេះភ្ជាប់ជាមួយគ្នាតាក់ទងជាមួយនឹងព្រះម្ចាស់ព្រះយេស៊ូវដែលនិយាយនៅក្នុងអន្តខនេះបាទសូមជើញបាទបង្គំសូមជើញលោកកបាតចំពុក49ខ9យូដាជាសឹងស្ទៀវកូនអើយឯងបានឡើងមកពីស៊ីរំពាវាបានក្រាបចុះបានដេកដូចជាសឹងហើយដូចជាសឹងយ៉ាងខ្លាំងនោះតើអ្នកណាហ៊ានដាស់វាសិនមើលឃើញ5រាវិវរណៈ55អានមុនទៅសិនខ្ញុំអានវិវរណៈ55រួចមានចាស់ទុំម្នាក់និយាយមកខ្ញុំថាកុំយំអីមើលណោសត្វសឹងដែលកើតពីពូជអំបូយូដាគឺជារឹសកៅនៃលួងដាវីតទ្រង់បានឈ្នះហើយអាចនឹងបកត្រាទាំង7បើក្រាំងនោះបានបាទសឹងនេះគឺជាព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទនេះឯងបាទជួនកាលនេះ23:4សូមបង្ហាញបងមហាជួយអានតិចបាទហោរ៉ាបាឡាមបានសម្លឹងមើលឃើញសក្តានុពលរបស់សាយស្អាលដូចជាយុទ្ធនេតាបងហាក់សូមជួយបាទខ្ញុំសូមអានជួនកាលនេះចម្ពោះ23ខ24មើលបណ្ដាជួននោះនេះគេក្រោកឡើងដូចជាសឹងងីក៏ឈរឡើងដូចជាសឹងឈ្មោលគេមិនដេកដេកវិញតរតែបានស៊ីទំពាហើយព្រមទាំងផឹកឈាមនៃពួកដែលបានសម្លាប់ផងបាទបងប្អូនមើលកន្លែងនេះដែលនិយាយពីនគរអ៊ីស្រាអែលក៏ប៉ុន្តែជារឿងមួយទៀតដែលនិយាយពីព្រះម្ចាស់ព្រះយេស៊ូវដែរបើនៅគ្រាខាងមុខនោះបងប្អូនអរគ្នាដែលមិនមែនធម្មតាទេដែលពេលស្រុកពេលនគរចិត្តផ្លាស់ប្រែចិត្តកាប់កលនេះចិត្តផ្លាស់ប្រែទៅនឹងមានសង្គ្រាមធំមួយហើយសង្គ្រាមខ្លាំងមែនទែនហើយសង្គ្រាមបាហាដែលបង្ហូរឈាមខ្លាំងមែនទែនពេលនោះដូច្នេះព្រះម្ចាស់ព្រះយេស៊ូវទ្រង់ទតមើលពីការទាំងនោះហើយក៏គេនាំគ្នាលើកតបឡើងទៅទាស់ជាមួយនឹងព្រះអង្គរហូតដល់ឈាមនោះក្នុងពីវិរណៈបាននិយាយថាកម្ពស់ដែលអត់ពហិសេះនោះហើយកន្លែងចងាយ300ម៉ែត្រ300គីឡូដូចជាមិនធម្មតាទេបងប្អូនឈាមសម្បើណាឈាមមនុស្សនោះដូចជាបាទព្រះជាម្ចាស់ទ្រង់មានបន្ទូលថាប្រងទ្រង់ជាព្រះហើយនៅក្នុងកន្លែងនេះថាមានភ្លើងមួយចេញពីដបងមួយដែលធ្វើពីខ្នែងវាទៅចាំកន្លែងហ្នឹងណាភ្លើងមួយគឺនរណាគឺភ្លើងគឺចេញពីដបងរបស់នរណាគឺរាជរបស់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទនេះឯងបាទហើយដែលយកក្សត្រនានាដែលមាននៅលើលោកនេះនគរនានាដែលមាននៅលើលោកនេះវាមិនឋិតទេនៅជានិច្ចតទៅមុខទៀតទេបាទប៉ុន្តែរាជរបស់ព្រះម្ចាស់ព្រះយេស៊ូវមិនក្លំក្រនជាភ្លើងទេក៏ប៉ុន្តែជាភ្លើងមិនឆេះអស់ទាំងរាជនានាដែលមាននៅលើលោកនេះផងដែរបាទសូមតែព្រះម្ចាស់ព្រះយេស៊ូវទ្រង់ពីពេលនោះទៅព្រមជាព្រះម្ចាស់ទ្រង់យាងមកក្នុងពេលខាងមុខទៀតបាទហើយបន្ទាប់មកព្រះម្ចាស់ទ្រង់ធ្វើត្រង់ជំនុំជម្រះព្រលឹងមនុស្សគ្រប់រូបរស់នៅគ្រប់ជំនាន់គ្រប់ភេទគ្រប់អាយុប្រមាណក្តីមានឋានៈរក្សាកពស់ណាក្តីមានទ្រព្យសម្បត្តិមហាសាលចាយរាប់តកូលតតគ្នាមិនអស់យ៉ាងណាក្តីព្រះអង្គក៏ហៅគេមកទទួលទោសរបស់គេរៀងៗខ្លួនហ្នឹងដូចនេះជារាជរបស់ព្រះម្ចាស់ព្រះយេស៊ូវបាទអ្នកស្រុនជួយអានពីវិណ្ណជំពូក20ខ11ដល់ខ15បាទសូមជើញបាទអំពីការដែលព្រះម្ចាស់ទ្រង់ធ្វើនៅពេលខាងមុខរាជរបស់ព្រះអង្គនោះបាទសូមជើញចា៎ខ្ញុំសូមអានវិវរណៈជំពូក20ខ11ដល់ខ15ខ្ញុំក៏ឃើញបលាំងមួយយ៉ាងធំនឹងព្រះអង្គដែលគង់លើឯផែនដីនឹងផ្ទៃមេឃក៏រត់ពីចំពោះទ្រង់ចេញឥតឃើញមានកន្លែងណាឲ្យនៅទៀតឡើយខ12នោះខ្ញុំឃើញមនុស្សស្លាប់ទាំងអ្នកធំទាំងអ្នកតូចគេឈរនៅចំពោះព្រះបញ្ជីក៏បានបើកឡើងហើយបញ្ជីមួយទៀតគឺជាបញ្ជីជីវិតបានបើកឡើងដែររួចមនុស្សស្លាប់ទាំងអស់ត្រូវជំនុំជម្រះពីសេចក្តីដែលកត់ទុកក្នុងបញ្ជីទាំងនោះតាមអំពើដែលគេបានប្រព្រឹត្តរៀងខ្លួនខ13សូមជួយបាទជួយបាទឯសមុទ្រនោះបានប្រគល់ពួកមនុស្សស្លាប់ដែលនៅក្នុងទឹកមកវិញហើយសេចក្តីស្លាប់និងស្ថានឃុំប្រលឹងមនុស្សស្លាប់ក៏ប្រគល់ពួកមនុស្សស្លាប់ដែលនៅឯនោះមកវិញដែររួចគេត្រូវជំនុំជម្រះតាមអំពើដែលគេបានប្រព្រឹត្តរៀងខ្លួនខ14ចំណែកសក្តិស្លាប់នឹងស្ថានឃុំប្រលឹងមនុស្សស្លាប់នោះត្រូវបោះទៅក្នុងបឹងភ្លើងដែរនេះជាសក្តិស្លាប់ទី2ខ15បើអ្នកណាគ្មានឈ្មោះកត់ទុកក្នុងបញ្ជីជីវិត
អ្នកនោះត្រូវបោះនៅក្នុងបឹងភ្លើងអោះអពុលឃើញអត់នេះរីតមួយដែររីតរបស់ព្រះយេស៊ូវគ្រីស្ទដែលទ្រង់បន្ទប់លើកបង្កើតនៅក្នុងរីតនៅពេលខាងមុខនៅបងប្អូនណាបងកាត់ទោសមនុស្សលោកគ្រប់គ្រប់រូបចប់សពគ្រប់ហើយទ្រង់ក៏បង្កើតផ្ទៃមេឃផែនដីថ្មីព្រមទាំងតាំងរាជអកាលជនិតរបស់ទ្រង់នៅលើផែនដីថ្មីនឹងផ្ទៃមេឃថ្មីជារាជដរាបតទៅសូមបងឆៃជួយអានវិវរណៈចំពោះ21ខ5ដល់ខ8សូមជើញបាទហើយបងនីត្រូវអានបន្តទៀតដែរវិវរណៈ22 16 17សូមរីកពីព្រះម្ចាស់ព្រះយេស៊ូវដែលទ្រង់ធ្វើនៅបាទសូមជើញវិវរណៈចំពោះ21ខ5ដល់ខ8អែព្រះអង្គដែលគង់លើបល្ល័ង្កទ្រង់មានបន្ទូលថាមើលអញធ្វើទាំងអស់ឡើងជាថ្មីរួចទ្រង់មានបន្ទូលមកខ្ញុំថាអោយសរសេរទុកចោះត្បិតពាក្យទាំងនេះពិតប្រាកដហើយគួរជឿទ្រង់ក៏មានបន្ទូលមកខ្ញុំថាស្រេចហើយអញជាអាល់ហ្វានិងអូមេហ្គាគឺជាដើមហើយជាចុងបើអ្នកណាស្រេកអញនឹងអោយអ្នកនោះផឹកពីរន្ធទឹកនៃជីវិតឥតយកថ្លៃអែអ្នកណាដែលឈ្នះនោះបានក្រងសេចក្តីទាំងនេះជាមរតកអញនឹងធ្វើជាព្រះដល់អ្នកនោះហើយអ្នកនោះនឹងធ្វើជាកូនអញតែត្រង់ពួកខ្លាចពួកមិនជឿពួកគួខ្វើមពួកកាប់សម្លាប់គេពួកកំផិតពួកមន្តអាគមពួកស្វាយបង្គំព្រះហើយគ្រប់ទាំងមនុស្សកំភូតគេនឹងមានចំណែកនៅក្នុងបឹងដែលឆេះជាភ្លើងនឹងស្ពាន់ធរធ្វើជាអគឺជាសេចក្តីស្លាប់ទី2វិញបាទអរគុណបងនេះព្រោះបងជំនុំជម្រះនោះលោកហើយព្រះអង្គនឹងចាត់ចែងរឿងនឹងដូចគ្នាបងប្អូនជារីករបស់បងទៅបីនគរណាទៅបីរាជណាទៅបីមហាអំណាចណាក៏ដោយក៏ព្រះម្ចាស់ព្រះយេស៊ូវទ្រង់ធ្វើការកាត់ទោសគេដែរបាទហើយពលរដ្ឋដែលមានសិទ្ធិទៅរស់នៅក្នុងផ្ទៃមេឃថ្មីផែនដីថ្មីនេះគឺអ្នកជឿព្រះម្ចាស់ព្រះយេស៊ូវដែលសពថ្ងៃនេះរស់នៅក្នុងជីវិត20គុណ3បូក10ណាបងប្អូនណាហើយដែលលើលោកជាងសពថ្ងៃនេះមានពោហើយជនណាដែលមានជីវិតអាចដែលមានសម្ដែងមានពោអាចទៅរស់នៅក្នុងនគរនោះបានបាទវិបរាជចំពោះ22ខ16ដល់17សូមបងនីជួយអានផ្លែនឹងតិចបាទសូមជើញចាខ្ញុំអាននៅវិបរណៈចំពោះ22ខ16ដល់ខ17អញឈ្មោះយេស៊ូវបានចាត់ទេវតារបស់អញមកធ្វើបន្ទាល់ប្រាប់ឲ្យឯងរាល់គ្នាដឹងពីសេចក្តីទាំងនេះនៅក្នុងពួកជំនុំទាំងប្រមាណអញជារឹសឆើជាពូជលួងដាវីតជាផ្កាយព្រឹកដល់ភ្លឺចែងចែងខ17ព្រះវិញ្ញាណនឹងប្រពន្ធថ្មងថ្មីពោលថាអញ្ជើញមកហើយអ្នកណាដែលឮក៏ថាអញ្ជើញមកដែរអ្នកណាដែលស្រេកនោះមានតែមកហើយអ្នកណាដែលចង់បានមានតែយកទឹកជីវិតនោះចុះអេតចេញខ្លៃទេអរគុណអាមែនសួរបងប្អូនសួរខ្លួនឯងមើលតើបងប្អូនមានឈ្មោះគាត់ទុកក្នុងបញ្ជីជីវិតនឹងដែរទេបងប្អូនមានគាត់ណាជឿព្រះយេស៊ូវមានបងប្អូនណាចាអត់ជឿអត់មានទេដូចជាចាំបងប្អូននេះអង្គុយជួលអង្គុយរៀនហើយដល់ចាំឲ្យបានច្បាស់ពិតប្រាកដថាដល់ថ្ងៃនោះមានឈ្មោះយើងនៅទីនោះដែរបាទរាជអូកាជនិតគឺជារាជរបស់ព្រះរាជបុត្រាគឺព្រះម្ចាស់យេស៊ូវគ្រីស្ទដែលទ្រង់ប្រសិទ្ធនាមយ៉ាងខ្ពង់ខ្ពស់ដែលប្រវត្តិបេដាប្រសិទ្ធនាមដល់ព្រះអង្គទាំងនាមឬអស់ទាំងនាមនៃចំពោះពុព្វៈទ្រង់គ្រប់ជង្គង់ទ្រលុតចុះគ្រប់បណ្ដាទឹកថ្លែងប្រាប់ថាព្រះម្ចាស់យេស៊ូវវិញពិតជាព្រះម្ចាស់ប្រកបមែនហើយព្រះនាមទ្រង់ជាព្រះម្ចាស់ឯឋានសួគ៌ដ៏ពូកំពុតប្រសិទ្ធនាមថាព្រះចោមមហាក្សត្រាចក្រាធិរាជជាភាសាអង់គ្លេស The King of all the King of all Kings The Lord of all Lords សាវកពូលសាវកពេត្រុសសាវកយូដាសសាវកយូហាននាំគ្នាប្រកាសព្រមគ្នាលើកតម្កើងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវនៅក្នុងសម្បទអេពីសូតជំពូក1នៅក្នុងពេត្រុសខ្សែទី1ជំពូក4នៅក្នុងសម្បទយូដាសជំពូក1ហើយនឹងសម្បទនៅក្នុងលិខិតបើកក្រាំងអាចកំបាំងវិវណៈជំពូក1ខ6ជាអាថាជាព្រះជេស្តាដែលទ្រង់បានសម្ដែងចេញដោយប្រោះព្រះគ្រីស្ទឲ្យមានបច្ចុប្បន្នរស់ពីសុគតឡើងវិញព្រមទាំងតាំងឲ្យគង់ខាងស្ដាំទ្រង់នៅឋានសួគ៌ដ៏ខ្ពស់ឲ្យខ្ពស់ជាងអស់ទាំងពួកគ្រប់គ្រងពួកមានអំណាចពួកមានឫទ្ធិបារមីពួកមេទាំងប្រមាណហើយគ្រប់ទាំងឈ្មោះដែលបានតាំងឡើងដែរមិនមែនតែក្នុងពេលបច្ចុប្បន្ននេះប៉ុណ្ណោះ
គឺនៅក្នុងពេលអនាគតខាងមុខទៀតផងដើម្បីឲ្យព្រះបានថ្កើងឡើងគ្រប់ការទាំងអស់ដោយសារព្រះយេស៊ូវគ្រីស្ទដែលទ្រង់មានសេរីល្អនិងប្រជាស្ដារដល់នៅឱកាសជានិច្ចរៀងរាបតទៅអាមែនគឺជាព្រះអង្គដ៏ជាព្រះតែមួយជាព្រះអង្គសង្គ្រោះនៃយើងរាល់គ្នាដោយសារព្រះគ្រីស្ទយេស៊ូវជាព្រះម្ចាស់នៃយើងនោះសូមឲ្យទ្រង់បានសេរីល្អឫទ្ធានុភាពប្រជាស្ដារនិងអំណាចតាំងពីមុនអកាលនៅពេលបច្ចុប្បន្ននេះហើយរហូតដល់អកាលជានិច្ចតរៀងទៅអាមែនទ្រង់ទាំងតាំងយើងរាល់គ្នាឡើងជានគរហើយជាពួកសង្ឃថ្វាយព្រះដ៏ជាព្រះវរបិតាមិនសូមឲ្យទ្រង់បានសេរីល្អនិងប្រជាស្ដានៅឱកាសជានិច្ចរៀងរាបតទៅអាមែនខ្ញុំសូមបងប្អូនអានមូតមីក្រូហ្វូនបងប្អូនទាំងអស់គ្នាពេលដែលខ្ញុំអានទៅពេលបន្តិចនេះដើម្បីនិយាយពាក្យអាមែនទាំងអស់គ្នាបាទអានមូតទាំងអស់គ្នាមកបាទអរគុណផងបាទរីកព័ត៌មានចាស់ព្រះយេស៊ូវជានិច្ចអូអូរីករាយតទៅហេតុការណ៍ទៅនេះហើយជាហេតុការណ៍នាំអំណរនៅយើងមានអំណរដល់កាលជានិច្ចអាមែនសូមយើងចូលរួមច្រៀងបទបន្ទោជាមួយពួកទេវតាសេរភីមនៅឋានសួគ៌ថ្វាយបទសរសើរ hallelujah ថ្វាយប្រពោថ្វាយសេរីល្អថ្វាយកិច្ចការសង្គ្រោះនៃព្រលឹងយើងថ្វាយប្រជាស្ដារថ្វាយប្រកិតនាមថ្វាយប្រកិតស័ព្ទថ្វាយទ្រព្យសម្បត្តិថ្វាយអាវុធអស់ទុំទឹកមានព្រលឹងថ្វាយដល់ព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវនៃយើងហើយបន្ទោពាក្យគ្រប់គ្រប់គ្នាឡើងថាអាមែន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 ម្ដងអាមែនម្ដងទៀតអាមែនម្ដងអាមែនអាមែនព្រះប្រម្ដេចទីថាទេនៅអកាលជានិច្ចព្រះរបស់ព្រះអង្គថាទេនៅអកាលជានិច្ចនគរនានានឹងទៅកើតហើយត្រឡប់ទៅស្លាប់ទៅវិញក៏ព្រះរាជរបស់ព្រះម្ចាស់ព្រះយេស៊ូវថាទេនៅអស់កាលជានិច្ចអាមែនអាមែនអត់ជំរាបទៅក្នុងកាលលេខ32វគ្គ3ស្ចែងថារាជនានានឹងសាបសូន្យទៅនគរត្រូវបាត់ទៅពួកជំនុំនៃព្រះយេស៊ូវនឹងថិតថេរជាប់នៅថានរកមិនដែលឈ្នះពួកជំនុំនៃព្រះមានអស់ទាំងពាក្យសន្យាពិតជួឲ្យមានដេជាអាមែនមនុស្សលោកចូលលះបង់ទៅទុកចិត្តតែម្យ៉ាងលើអំណាចនានាក្នុងលោកនេះទៅជួយនាំគ្នាបែរទុកចិត្តលើរាជរបស់ព្រះបាទរីករាយរបស់ព្រះអង្គថិតថេរនៅអស់កាលជានិច្ចអាមែនហាឡេលូយ៉ាអាមែនចា៎ចា៎ព្រះអង្គសូមថ្វាយបង្គំទ្រង់រីករាយលើលើលោកនេះព្រះអង្គហើយកើតឡើងហើយរលាយទៅវិញនៅរីករាយរបស់ព្រះអង្គជារីករាយដ៏ថិតថេរនៅអស់កាលជានិច្ចនាមរបស់ព្រះអង្គម្ចាស់ព្រះយេស៊ូវជានាមដ៏អស់កាលយើងខ្ញុំអាចពឹងពាក់លើព្រះអង្គបានបើព្រះអង្គម្ចាស់ប្រកាសឲ្យថាចូលពឹងពាក់ដល់ព្រះអង្គចុះបើរីករាយនេះថិតថេរនៅអស់កាលជានិច្ចទេសូមយាងព្រះមានបុត្រព្រះអង្គគង់ប្រថាប់បាំងខ្នងរងមុខការពារបងប្អូនប្រុសស្រីគ្រប់គ្រប់គ្នាឲ្យរួចពីជំងឺទៅកាត់ផ្សេងផ្សេងរួចអំពីទុក្ខវេទនាផ្សេងផ្សេងដែលកើតមានដល់យើងខ្ញុំទាំងអស់គ្នាហើយសូមថែរក្សាការពារឲ្យបានសេចក្តីសុខនៅក្នុងព្រះគុណរបស់ព្រះអង្គដោយនៅព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ